អូនេះកៅឆាយបងប្អូនបោះភ្លាមស៊ីភ្លាមវត្តមកភ្លាមជាប់ភ្លាមថតស្ដីអ្នកទាំងអស់គ្នារីករាយស្វាគមន៍មកកាន់ Channel ខ្ញុំសាជាថ្មីម្ដងទៀតហើយរៀនប្លុកអូខេថ្ងៃនេះខ្ញុំមកស្ទូចត្រីជាមួយនឹងបងហេឡូបងតាវ៉ាន់ជួបអស់នេះអាមាញ់បាន2ហើយអ៊ីយ៉ាបងប្អូនយើងមក3 4នាក់ដែរហើយនេះត្រីស្ទូចបានគឺ2ហើយបងតាវ៉ាន់គាត់បាន1ហើយនឹងបងប្អូនខាងគាត់បាន1ដែរអាមួយចូលមិញរឿងធំបាទបាទឥឡូវនេះគេថាម៉ោង11ឥឡូវបងប្អូនយើងមកជុំគ្នាអស់ហើយឡើយត្រីវាស្ងាត់តែឡើងស៊ីហើយហើយសម្រាអស់ហើយអញ្ចឹងស្ដីប្រូហើយបងតាវ៉ាន់ហត់ទៅដល់ណាវត្តហើយមិញហើយអត់ស៊ីហត់ចោលកន្លែងហត់ចោលអីហើយអីឥឡូវគេស្ងាត់ហើយពីដើមម៉ោង11ហើយបានត្រីតែ4ទេហើយគ្នាចំនួន5នាក់បាទត្រី14នេះមានតែញមកហូបគេថែមខ្លះមកដល់ហើយក្តៅល្អតែយកមួកមកទៀតថ្ងៃហ្នឹងញ៉ាប់ពេកហ្នឹងញ៉ាប់ពេកមកវិបឹកមួយទឹកតាំងម៉ោង5កន្លះអត់បាយអត់មានជីវិតជីវិតអ្នកស្ទូចត្រីណាខ្ញុំនឹងអានិភ័យថ្ងៃស្ដៅចឹងណាតែជិះមើលតិចមើលគីឡូវាស៊ីអីតិចបើវាស៊ីទេមានតែយើងមកបានអូខេអូមិញគាត់ស្ទូចបានមួយបាទប្រូលើកត្រៃមើលតិចមើលបើណាស៊ូមចូលតិចអូត្រៃនេះដូចស៊ីដោយដូចគេប្រឡែងម្ដងមួយម្ដងមួយហ៎អាគឺឥឡូវគឺបាន5ឯងទាំងអស់គ្នាខ្ញុំបាន2ប្រូគាត់បាន1បងតាវ៉ាន់បាន1ហើយនឹងបងមហាតតីបាន1ស្រីបងមិញទាញមិញបានអត់បងអត់តាមប្រភេទដែរមិនអត់អូវាខំតនុយឯងមិញហ៎បងអូជិះទិញបាយសិនហើយទៅមើលកន្លែងថ្មីកន្លែងថ្មីកន្លែងទី3ហើយសង្ឃឹមតាបានត្រីប្រហែលប្រមាញ់ទៀតចុះគឺបានហើយថ្ងៃនេះគឺប៉ុណ្ណឹងគឺមិនខ្ចីអូមកផ្លៃអូ my god អូប្រូចាំលីក្រោតាអូខេអូខេអូខេបាទបាទបាទថ្ងៃនេះគឺយើងទៅបាញ់ញ៉ាំបាយបោះដាក់4ទៅឡូពីដែរគេថែមទៀតហើយ
បាញ់ខ្ញុំញ៉ាំពីដែរខ្ញុំមកហៅទៅរហូតទៅទីចិត្តថាអត់បងកាត់ណាអូនេះកៅឆាយបងប្អូនបោះភ្លាមស៊ីភ្លាមវត្តមកភ្លាមជាប់ភ្លាមហត់ភ្លាមនៅស្ងៀមនៅស្ងៀមបងភ្លាមគាត់ចុះចុះអត់ចាំអាចជាប់កូនអត់ចាំឡៃកាត់នេះសិនកាត់ថ្មសិនអូខេឥឡូវយកដាក់ត្រង់មួយសិនណាកៅឆាយហេងហេងណាកក់ជីវិតឲ្យខ្ញុំកក់ខុសមានហោះហ្នឹងក៏បាទឥឡូវនេះគឺឆាត្រីចិត្តឆ្អិនណាបាទគឺនៅចាំតែភ្លើងឯងហ្គឡូប្រូអូខេតាតាភ្លើងឆេះត្រីឆ្អិនឯងបាទតែព្រឺអត់ឆេះទេគឺត្រីអត់ឆ្អិនទេប្រូទួយត្រីស៊ីប្រូមកយឺទៅមើលពេជ្ឈឃាតទាំងអស់គ្នាបាទស្ដីប្រូបាទខ្ញុំបានធ្វើបានមកបានកាក់ដាលកាក់ដាលអែមបាននេះគឺមានត្រីអូខេឥឡូវនេះម៉ោង 1:46 នាទីមិនទាន់ស៊ីបាយតូចពីជួនហើយត្រីកំពុងអាំងហ្នឹងដាក់មួយឈុតទៅទៅកពតាពេលជុំឃើញណាជាតិជាមួយញ៉ាំជាមានឈុតអូខេអូរបស់ល្ងាចអូបងល្ងាចអាប្រែកនេះកន្លែងប្រែកសង្កែឥឡូវវាដូចអត់សូវស៊ីទេសោះឥឡូវនឹងចូលទៅមកទៅបានតែមួយស្ងាត់ឈឹងមានគេស្ទួយទេខ្ញុំតែមិនដែរអាទូវត្តគេលក់នៅហ្នឹងដូចបាកូនត្រីបងប្អូនបាទខ្ញុំខ្ញុំបានត្រីធំទៅតែដៃទាំងអស់គ្នាបាទបាទជួយជួយខ្ញុំយកទៅផ្ទះខ្ញុំតែគាត់ខ្នោតូនហើយតកែទូចតែនាងច្រាំងច្រាំងទៅអានតែបងតាវ៉ាន់គាត់គប់ឯងបាទគាត់ដាក់លុយធំហ៎បាទចូលមកចូលមកខាំគាត់គាត់លុយហ៎គាត់មិនចូលដល់ពេញមាត់ឯងអូទៅហើយបាបើមថ្មក៏ត្រែងដែរបាទមកស្ទុយតែមកគួយបាយណាអឺកាន់សិនណាប្រូឥឡូវថៃកំពុងតែឈិតឆ្អិនហើយបាទជូកមានតើបាយទៅជូកមួយណាទីបានបាយណាបានបងហាតៃបានបាយណានៅៗអីខ្ញុំយកឲ្យគាត់ថៃនឹងខាងទៅខោតទៅញ៉ាំបាយទៅជូកវិញចុះយកថតកេះវាអិនសបើកេះខុសចេះទេវ៉ាវមុខនៃអាំងត្រីបាទបាទឯជោកឯជោកក្នុងកាមេរ៉ាបើអីចង់ញាក់មុខខ្លួនឯងចូលមុខហ្នឹងឯងមកពីដៃយើងយកចំណីទៅហុចដល់មាត់អត់ស៊ីទៀតមកហើយបាយចាំខៃបាទៀតខ្វះមួយទៀតខ្វះតុកយើងតុកមួយទៀតហ្នឹងតើបងប្អូនបងប្អូនមើលកាមេរ៉ាមួយពួកឥឡូវនេះគឺឆ្អិនហើយបាទអូមើលត្រីដេកព្រៃបាទរបបអ្នកមួយឆ្អិនហើយបាទស
្នាដៃបងប្អូនយើងសើអ្នកមានទេពកោសលសមត្ថភាពឥឡូវនេះខ្ញុំអូទីទៀតជា4 5គីឡូមកហើយឥឡូវយើងហូបបាយទាំងអស់គ្នាមកបាទថាយើងមកកន្លែងថ្មីបាទថ្មីទៀតហើយបាទកន្លែងនោះមិញបានតែ1ហើយបងខាងក្នុងបាន1បានតែ2បាទស្ងាត់មាត់ឈឹងមកកន្លែងបាន1មកកន្លែងបាន2ស្ទូចតែ10កន្លែងបានត្រីបើចង់ស្ទូចបានទៅโอเคឡើងម៉ោង3ហើយជិះមើលក្រាស់ម៉ោងទៀតអត់ស៊ីទៅទៀតហើយបាទឥឡូវវាអត់ទាន់ឃើញចឹកតាចឹកអត់ទាន់ឃើញចឹកបាទអូខេឯស្ទូច4កន្លែងឯនេះបានត្រីប្រហែលជា8ក្បាលណាអូខេចាំដល់វីដេអូនេះបានត្រីទៀតអត់ជិះមើលតាមដានទស្សនាបន្តអូឥឡូវបងគាត់បានមួយណាត្រីកាហាយស្អីឥឡូវខ្ញុំកញ្ញាទៅផ្ទះមុនខ្ញុំត្រូវរៀបចំឲ្យបានទៅផ្ទះហើយបាទអូខេអ្នកទាំងអស់នេះឥឡូវបងគាត់បានទីមួយគាត់មកឥឡូវខ្ញុំមកជា3កន្លះហើយខ្ញុំប្រញាប់មានការនៅផ្ទះទៅផ្ទះមុនហ្នឹងចឹងប្រូបាយបាយប្រូបាយបាយប្រូអាយបាយអូខេបាទបាទនេះបាយបាយណៃគូតបាទអូខេអញ្ចឹងអរគុណអ្នកទាំងអស់សម្រាប់ការតាមដានទស្សនាវីដេអូអូខេអរគុណជួបគ្នាពេលក្រោយ